ហេចាំបាញ់យល់មិនដែរគឺអត់ដែរមានសំណួរសួរបងត្រង់សោះហ្មងអើយសួរវិញចឹងអើចាំអាប់ដេតបងឆ្លៃបងកឹមសឿងមួយម៉ាត់សិនបងកឹមសឿងសួរថាតើតុលាការអន្តរជាតិនឹងមានវិសាលភាពប៉ុណ្ណាតុលាការអន្តរជាតិនឹងមានវិសាលភាពប្រប៉ុនពិភពលោកមួយទាំងមូលបានតែប្រទេសណាក៏អាចប្តឹងបានដែរពលរដ្ឋនៅប្រទេសណាក៏អាចប្តឹងបានដែរប្រទេសនៅលើពិភពលោកមានប្រមាណជា206ប្រទេសសមាជិកអង្គការអន្តរជាតិមានប្រមាណជា193ប្រទេសគឺវិសាលភាពរបស់តុលាការនឹងធំពេញផែនដីក៏ប៉ុន្តែបើនិយាយពីការចាប់ជនល្មើសដែលជននោះដូចជាពូទីនបែរជាបងកំសឿងនឹករឿងពូទីនដែរណាច្បាប់នេះគឺអនុវត្តសម្រាប់ការចាប់ខ្លួនគេអាចចាប់ខ្លួនបានត្រឹមតែប្រទេសណាដែលជាសមាជិកនៃតុលាការអន្តរជាតិតែប៉ុណ្ណោះបើប្តឹងប្រទេសណាក៏ប្តឹងបានតែបើការចាប់ខ្លួនដល់តែប្រទេសនឹងវាមានសម្ព័ន្ធជាមួយនឹងតុលាការនឹងបានអាចអនុវត្តច្បាប់នឹងបានវាប្រៀបធៀបដូចនេះបងកំសឿងបើយើងនិយាយអំពីពលរដ្ឋណាក៏ដោយមកជន់ដល់ដីខ្មែរពេលដែលមានរឿងអីកើតឡើងគាត់អាចប្តឹងបានប្តឹងដើម្បីចាប់កំហុសរបស់អ្នកណាក៏បានដែរឲ្យតែពលរដ្ឋនៅក្នុងប្រទេសខ្មែរជនជាតិបរទេសដែរមកដល់ស្រុកខ្មែរហើយប្តឹងបានប្តឹងតុលាការស្រុកខ្មែរណាប៉ុន្តែបើជនបរទេសហ្នឹងសាប់ទៅប្រទេសពីស្រុកខ្មែរទៅនៅស្រុកណាមួយតែខ្មែរអត់មានទំនាក់ទំនងអញ្ចឹងខ្មែរនៅស្រុកខ្មែរនេះមិនអាចបញ្ជាគេហៅថាប្រយោធាប៉ងតាកូនណាគេថាប្រយោប៉ងអង់ទីប៉ូលប្រទេសប្រលីអង់ទីប៉ូលហ្នឹងបានថាគឺជាប្រទេសដែលមានទំនាក់ទំនងគ្នានៃការចាប់ខ្លួនណាបើលុះតែយើងមានទូតមានអីអីដាក់ជាមួយគ្នាហ្នឹងបានអាចចាប់បានតែប្រទេសដែលខ្មែរមិនទាន់មានទំនាក់ទំនងការទូតទេអាជនដែលគាត់ធ្វើខុសហ្នឹងទៅនៅប្រទេសដែលខ្មែរអត់មានទំនាក់ទំនងមិនអាចទៅបង្កើតទំនាក់ទំនងឲ្យរដ្ឋាភិបាលគេចាប់ជនល្មើសហ្នឹងកើតទេខ្លីប៉ុណ្ណឹងណាបងកុំសឿងកាលលោកបងឆ្ងល់រឿងពូទីនដែរមិនក៏ពូទីនតឡាការអន្តរជាតិនឹងផ្ដោតទីតួឲ្យមិនក៏មកស្រុកខ្លួនកើតណាអញ្ចឹងបើការចាប់ខ្លួនហើយម្យ៉ាងយួនក៏ជាប្រទេសមួយដែលមានទំនាក់ទំនងល្អជាមួយនឹងសូវៀតរុស្ស៊ីដែរដូច្នេះគឺជារឿងផ្ទៃក្នុងមួយទៀតដែលស្ដាយខ្ញុំអត់ទេឥឡូវនិយាយមិញសុភីចង់សួរបងអញ្ជើញអញ្ជើញមកសេរីគេពួកគ្នាសួរបងបានទេសុភីក៏សួរបងបានដែរអញ្ជើញក្រំតែចង់សួរត្រង់ថាមិញខ្ញុំបានឆ្លោះបញ្ចាំងទៅទៅនឹងគោលការណ៍ក្តីសង្ឃឹមក៏លាយឡំគ្នានឹងការរៀនថ្ងៃនេះបន្ថែមដែរហើយក៏ក្នុងនាមជាអ្នករៀនណាអញ្ចឹងខ្ញុំគិតថាសំណួរមួយដែលខុសពីនឹងបន្តិចត្រង់ថាក្នុងនាមជាអ្នកបង្រៀនហើយនឹងសម្របសម្រួលណាឆ្លក់អីដែលជាចំណុចប្រសើរដែលយើងត្រូវបន្តដែលបងប្អូននៅខេត្តស៊ីងសេងដែលនឹងរៀបចំក្តីឬក៏ដែលត្រូវបន្តយកវាទៅធ្វើជារូបមន្តល្អតើមានចំណុចអីគេខ្លះហើយចំណុចអីដែលក្នុងវគ្គថ្ងៃនេះមួយថ្ងៃនេះគឺមានជាចំណុចដែលយើងគួរតែពង្រឹងបន្ថែមទៀតចា៎ដែលន័យថាមើលក្នុងនាមជាអ្នកបង្រៀនផ្ទាល់និងអ្នកសម្រាប់សម្បូរផ្ទាល់ណ៎ហាមួយបងប្អូនឲ្យតែមានចាប់ពី2អ្នកឡើងទៅប្រាប់ទៅពួកខ្ញុំនឹងទៅបើទោះបីជាមានការខកខានមានការពន្យាពេលប៉ុន្តែពួកខ្ញុំមិនដែលបោះបង់ចោលទេឲ្យតែបងប្អូនមានបំណងចង់ដូចអ្នកនៅមណ្ឌលគិរីអញ្ចឹងលពូសរឹមសរឹម
ក្មួយយប់នឹងពិតជាបានទៅដល់មែនហើយសុភាជាសាក់ស្អីហើយខ្ញុំចាប់ពូទៀតចិត្តដល់ហើយតែដល់ក្រាសាំងបានចាក់សាំងសូគីមិចនៅមានក្រាសាំងធំមួយនៅទីរួមខេត្តនគរីហ្នឹងរៀងទួលហើយមានសួននៅក្បែរក្រាសាំងដ៏ធំហ្នឹងតែខ្ញុំរੋអាពូថាមានតម្រៃហ្នឹងក៏រੋមិនឃើញណាយើងមានហេតុផ្សេងទៀតប៉ុន្តែយ៉ាងណាក៏បានរៀបចំផែនការទៅហើយបងប្អូនអញ្ចឹងមួយបងប្អូនអាចតែមានអ្នកចង់រៀនម្នាក់ក៏ទៅដែរក៏ប៉ុន្តែពួកខ្ញុំតែងតែប្រាប់ថាឲ្យបានពីរអ្នកមកបើម្នាក់ឈឺម្នាក់ទៀតនៅចាំជួយពួកខ្ញុំបាទបើម្នាក់ទៀតឈឺក៏ខ្ញុំទៅបានតលីងដែរប៉ុន្តែបានមករៀនម្នាក់ដែរអញ្ចឹងណាលោកពូសុខនពីរអ្នកប្រពន្ធឲ្យតែប្រពន្ធរៀនទៅហើយខ្លាចតែប្រពន្ធមិនរៀនតាក៏ប៉ុន្តែបើក្នុងករណីពួកខ្ញុំដឹងឈឺមុនខ្ញុំអត់ទៅទេមូលហេតុព្រោះអ្នករៀបចំនោះតែឈឺនោះខំប្រឹងទៅវេតបាតមូលមកខ្ញុំពួកខ្ញុំអត់ចង់ឃើញអញ្ចឹងដែរចង់ឲ្យរក្សាព្យាបាលជំងឺឲ្យជាសិនគង់នឹងទៅវិញកុំខំប្រឹងរៀបណាពីបងអូនមានអីហូបដែរកន្លែងណាក៏បង្រៀនបានដែរក្រោមដើមឈើក៏បង្រៀនបាននៅផ្ទះក៏បង្រៀនបាននៅវត្តក៏បង្រៀនបានចូលសាលាឃុំក៏បង្រៀនបានចូលសាលាសុខក៏បង្រៀនបានអើយតែបងប្អូនហៅចូលយើងទៅចូលបង្រៀនសាលាសុខយើងដែរឧទាហរណ៍ថាយើងចូលបង្រៀនសាលាអធិការស្រុកនៅបាទីឃើញទេបង្រៀនមន្ត្រីប៉ូលីសនៅឯសាលាសុខបាទីនឹងផ្អើលនៅសាលាក្រុងកញ្ចេះនៅសាលាសុខកំពង់ស្ពឺកងពិសីណោះហើយចូលដល់ប្រទេសថៃហ្នឹងក៏បង្រៀនមន្ត្រីថៃដែរអង្គការគេបាយក្បាលហ្នឹងចូលទៅមន្ត្រីថៃសួររហូតបង្រៀនគ្រប់តែគ្នាតាមិនចឹងទេបងសុកវិរៈដូច្នេះបងសំសើមការព្រៃបងសួរផ្សាប់កន្លែងណាក៏ពួកខ្ញុំបង្រៀនបានដែរមានអីហូបហ្នឹងកន្លែងណាក៏ពួកខ្ញុំដេកបានដែរបងប្អូននេះគឺជារឿងដែលបងប្អូនអាចធ្វើបានដូចគ្នានៅពេលដែលបងប្អូនអាចដើរបង្រៀនគេបានកុំប្រកាន់ខ្លួនតែប្រកាន់ខ្លួនផ្សាយជាតិមិនកើតណាបីតើការរៀបចំប្រដៅប្រាហ្នឹងមានអីដែលល្អជំរុញឲ្យបងប្អូនធ្វើទៀតថាមានមុននឹងហៅពួកខ្ញុំទៅប្រជុំគ្នាបងប្អូននៅក្នុងភូមិបងប្អូននៅក្នុងផ្ទះក្នុងគ្រួសាររបស់បងប្អូនយ៉ាងម៉េចនៅអេអូបែរទៅបែរមកអរគុណអរគុណអ្នកចាំខ្ញុំយកលុយទៅឲ្យខ្លះណាមានអ្នកចិត្តខាងល្អម្នាក់ទីទៀតមកវិញម្ដាយគឺជាស្ត្រីដែលអង្ការតែខ្ញុំនៅតូចតែការបងតែគាត់សុភាម្ដាយនឹងគាត់មានយកជំងឺផ្លូវចិត្តធุนវោហើយគាត់ដើរចេញពីផ្ទះមួយទៅផ្ទះមួយគាត់ប៉ន់វិញផ្លូវទេប៉ះផ្ទះគាត់ទូចប្រហែលជាថាធំជាងលូនោះបានតែមកដេកមកមកខ្លួនគាត់មកខែហើយពួកជនអាក្រក់ហ្នឹងតែរំលោភគាត់រហូតរំលោភគាត់ហ្នឹងទៅបានកូនយើងកូន1កូន2កូន3កូនគាត់ច្រើនណាស់5 6ហ្នឹងប៉ុន្តែស្រាប់កូនតែត្រូវគេរំលោភចឹងដែរគាត់ណាបងស្រីហ្នឹងគាត់បើសម្រាប់ខ្ញុំទេណាពេលខ្ញុំនៅតូចខ្ញុំឃើញគាត់ជាមនុស្សល្អគាត់ស្គួតមែនតែគាត់មនុស្សល្អគាត់អត់ចេះដើរលួចគេគាត់អត់ចេះដើរធ្វើបាបគេទេយ៉ាងណាតែចឹងទៅឥឡូវមានប្អូនម្នាក់ហ្នឹងឲ្យតែឃើញពួកខ្ញុំមកប
េះស្វាយបេះតបែកបេះតបែកបេះស្វាយគាត់ទៅមើលចកាគេទេណាហើយឲ្យតែឃើញដឹងថាខ្ញុំមកដឹងថាបេះតបែកបេះស្វាយបេះស្វាយបេះតបែកបេះតយងជាចាំមានអីបេះឲ្យរហូតខ្ញុំអត់ដឹងថាហេតុអីទេខ្ញុំអត់ដឹងទេប៉ុន្តែអស់វាអាចថាមកយើងដឹងហេតុចុះដែលយើងឃើញអត់ដឹងចឹងទៅយើងចេះថាឲ្យនំយើងឲ្យលុយទិញទួយឲ្យគាត់វិញចឹងទៅណាចឹងគាត់ឃើញចឹងគាត់ចេះតែឲ្យទៅក៏បានប៉ុន្តែដំបូងឡើយគាត់មានបានមកដល់3លុយទេតែនិយាយចឹងណាឌីហ្សាញតត្រឡប់វិញអមមិញទៅពេលដែរបងប្អូនដែលចង់រៀបចំវគ្គបណ្ដុះបណ្ដាលនេះបងប្អូនគួរណាស់ប្រជុំគ្នាមុនតើវគ្គខែនេះចង់ធ្វើអីចង់និយាយពីប្រធានបទអីមានសំណួរអីមានសំណួរមុនល្អពីព្រោះអ្នកនរអស់នេះទៅជែកគ្នាមុនណាបងប្អូនអាចឆ្ងល់ដែរហេតុអីបានជាសួរអីក៏ខ្ញុំឆ្លើយបានពីព្រោះខ្ញុំអះអាងឲ្យថាខ្ញុំទៅទៅឆ្លើយសំណួរមកដូច្នេះបើអញ្ចឹងឲ្យបងប្អូនសួរតែបើបានឲ្យបងប្អូនត្រៀមមុនបាច់ប្រាប់សំណួរខ្ញុំមុនក៏បានដែរកុំបារម្ភព្រោះគ្រូក្បាលរបស់ខ្ញុំមិនប្រាកដគិតចំណាយទេប៉ុន្តែបងប្អូនមានសំណួរមុនសំណួរខ្លះបងប្អូនសួរមកវាធ្វើឲ្យកកាយរឿងទៅច្រើនដែលជ្រៅដែលលាក់កប់វាចឹងទេចឹងឲ្យមានចឹងមុនបានតែមានតម្រាប់ដល់មុន4បងប្អូនខ្ញុំដឹងថាជក់ពូម៉ៅបងមានបេះដូងធំប្រពន្ធប្រទេសប្រពន្ធជក់ពូម៉ៅបងថ្លៃទាំង3ទាំង2ទាំង3របស់ជក់ពូម៉ៅបងបង្ការរបស់បងជក់ពូម៉ៅថ្ងៃនេះក៏មករៀន2នាក់ដែរបងថ្លៃរបស់ខាងជក់ពូម៉ៅខ្ញុំសូមជម្រាបសួរប្រពន្ធបងជក់ពូម៉ៅបងស្រីរបស់ប្រពន្ធគាត់វាត្រូវជាបងថ្លៃរបស់គាត់ប៉ុន្តែបងម៉ៅក៏មានបងស្រីក៏មានបងផោះហើយនឹងប្រពន្ធប្តីគេក៏មកទាំងអស់ទៀតចិត្តរបស់បងគ្រួសាររបស់បងប្រពន្ធប្រទេសហើយអាហារនៅជនបទអង្គរតែទោះយ៉ាងណាក៏ដោយបងប្អូនដែលទៅដល់បងប្អូនដែលចូលរួមណាទោះបីជាមានលហុងក៏ចូលលហុងទៅមានពោតមានសណ្តែកមានល្ងមានស្រូវមានមានត្រីមានងៀតមានអីចិត្តទៅយកទៅហើយមុននឹងទៅប្រាប់គ្នាកុំឲ្យយកជន់គ្នាចឹងញាសាក្នុងក្រុមទៅថាជួបពូម៉ៅអើយពូម៉ៅឯងតែជួបបានហើយងៀតមានងៀតក្បីខ្ញុំងៀតគូខ្ញុំបន្តជួបសោថៃងៀតខ្ញុំអញ្ចឹងយើងចែកគ្នាចេញទៅណាបងប្អូនធ្វើយ៉ាងនេះហ่ะការជួយជាតិរបស់យើងយូរអង្វែងតំបន់ខ្ញុំអស់ហើយតែបងប្អូនដូចជាបងសុភីរតនការីទៅម្ដងម្ដងបាត់ទទួលខុសត្រូវគ្រប់យ៉ាងគាត់ដោយសារតែជនជាតិដើមភាគតិចទៅបែរនឹងច្រើនហើយជីវភាពរបស់ជនជាតិដើមភាគតិចមិនបន្តជាទូទាខ្លាំងប៉ុន្តែបងប្អូនណារៀនចូលរួមទទួលខុសត្រូវនេះគឺជាគ្រឹះទី4វឹកហាត់វាណាបងសន្សំការប្រេងណាបងប្អូននៅតកែវបងប្អូននៅកពតនេះយូពូខ្ញុំចេញវិញដល់កោះធំរៀនសហការគ្នាទៅអ្នកណាចេញខ្ញុំមកចុកចេញណាចេញត្រីចេញណាទៅអ្នកស្ពតឡនំចុកស្ពតណាចេញបន្លែចេញហើយយើងចែកគ្នាចេញទៅនេះគឺជាក្បួនវាមិនមែនថាយើងក្រមានទេប៉ុន្តែជាក្បួនយើងអាចយកអីបានយើងយកនឹងទៅត្រូវហើយបងប្អូនដាក់តាំងខ្លួនឯងមកទៀតអ្នកផ្ដោតប៉ុនជាស្រីចាស់ម្នាក់នៅព្រោះវាជានេះឯងកតាបកិច្ចគាត់ជាព្រះពុទ្ធរូបបងប្អូនអ្វីដែលយើងយល់ថាបងប្អូនអាចធ្វើបានការរើសយករាល់ការជជែកពេញញែករបស់ពួកយើងមកពីរើសយកថ្ងៃពេញបោកិតតាគឺការជជែកអត្រាពរខ្មែរដល់មុនទៅក្នុងពួកយើងថាណែបាទអាញាធោមកតើយើងធ្វើយ៉ាងម៉េចបាទអាញាធោគុំមកគុំមកស្រុកមកខេត្តមកតើយើងធ្វើយ៉ាងម៉េចអញ្ចឹងយើងគួរតែប្រាប់គ្នាឲ្យច្បាស់មុនបំផុតពីព្រោះដូចផឹកមិញអញ្ចឹងលេងអាញាធោស្រុកមកតែម្ដងគាត់មកអង្គុយរៀនរបស់យើងមកផឹកពេញរហូតដល់ម៉ោង2:10លោកយាយនោះតាំងពីហើយនឹងមានមេភូមិអង្គុយស្ដាប់ដែរអញ្ចឹងបងជួបពូម៉ៅបងអាចរោដល់មន្ត្រីស្រុកបានមកអង្គុយស្ដាប់បានអង្គុយ
បងប្អូនខ្លះនៅជំរាបគឺបានត្រឹមវិជាការពារទេបងប្អូនខ្លះនៅឯណាបាត់តែសុបយូពេកបាត់ដំបងបានអភិបាលអភិបាលស្រុកថ្ងៃនេះបានមកថ្ងៃច័ន្ទក៏ពិតហើយនឹងមេប៉ុកបានមកដែរមេប៉ុករណករីមេប៉ុកតាំងពីមុនម្ដាយមកដល់ផ្ទះម្ដាយនេះក៏វាបានមកអង្គុយស្ដាប់ទេហៅយើងទៅនេះនាងប្អូនធ្វើត្រីអញ្ចឹងបងប្អូនគួរតែប្រាប់គ្នាអញ្ចឹងកុំឲ្យលេងតែប្រាប់ឃើញមន្ត្រីមកថាប្រទៅគឺឆ្ងាយសារសំស្លោណាអត់ទេណាអញ្ចឹងកលឹះចុងក្រោយបងប្អូនបើបងប្អូនពិតជាចង់ឲ្យមានវគ្គបណ្ដុះបណ្ដាលនៅប្រទេសថៃក្តីនៅកូរ៉េនៅជប៉ុននៅកូរ៉េបងប្អូនដែលគេទិញដោយសារតែសុភាមិនតាន់អាចធ្វើមហូបដែលយកប៉ាសពតបានប្រហែលជាពួកយើងត្រូវប្រើពេលវេលាទៀតប៉ុន្តែពួកយើងនៅតែបន្តធ្វើការងារនេះហើយពួកយើងមានគម្រោងទៅបារាំងម្ដងទៀតនៅខែតុលានេះដោយសារតែឆ្នាំនេះពួកយើងចង់រៀបឲ្យមានជីវិតការនៅឯទីក្រុងប៉ារីប្រទេសបារាំងដោយយល់ថាពលរដ្ឋខ្មែរនៅបារាំងពិតជារងមាំណាស់ពេលដែលខ្ញុំទៅខ្ញុំស្កើចសរសើរទឹកចិត្តរបស់ខ្មែរនៅបារាំងដូច្នេះបើបងប្អូននៅអឺរ៉ុបពិតជាមានឆន្ទៈខ្ពស់មែនសូមបងប្អូនត្រៀមទៅទោះបីជាពួកខ្ញុំមិនមានលទ្ធភាពត្រឡប់ទៅបារាំងវិញក៏សង្ឃឹមដល់បងប្អូននៅបារាំងរៀបចំវេទិកានេះជាខ្លួនឯងម្ដងបើបងប្អូនអាចរៀបចំបាននៅបារាំងបងទៅទៅទៅណាសុខសប្បាយអរគុណបានមកលេងដល់ផ្ទះនេះដូចជាតែបានបងនេះទៅបងរ៉ោហើយបងទៅអូខេអរេគុំបានមកទៀតបានយកកូនស្រីខ្លួនមកផ្ញើតាំងពីព្រឹកនោះផងរូបលេណាខ្ញុំមកលេង56 8បាយនៅរបត់ណានេះសាគាវអាហារដែលនិយាយបានដោយសង្ខេបខាងមុខនេះជាអាហារបនជាអាហារបនប្រចាំឆ្នាំអញ្ចឹងបងប្អូនដែលអាចចូលរួមបានពួកយើងជាពិសេសអ្នកនៅបារាំងនៅអឺរ៉ុបនៅបែលហ្សិកនៅណូវេនៅស៊ុយអែតនៅស្វីសស្វីសមានជាបែករបស់អឺរ៉ុបមែនប៉ុន្តែនៅក្នុងប្លុករបស់ប្រទេសអឺរ៉ុបហើយហើយនឹងបងប្អូននៅហុងឡង់នៅហ្វាំងឡង់អីទៅដែរគេជែកគ្នាទៅណាទោះបីជាពួកខ្ញុំមិនបានទៅផ្ទាល់ក៏ពួកយើងអាចធ្វើតាម Zoom បានដែរពួកយើងចង់ទៅប៉ុន្តែទៅលោកនេះក៏ទៅនឹងធ្វើដើម្បីនៅស្នាក់នៅផ្ទះបងប្អូនមកគ្រួសារអញ្ចឹងបងប្អូនដូចជាបងលូនបងស្រាមអីបងមិនបាច់សុំសម្រាកមួយអាទិត្យពីរអាទិត្យអីទេពួកខ្ញុំអាចនៅទីនោះបានណាអរគុណណាណែអញទៅអស់ទៅមកនិយាយគ្នាផងលាចោះសុខសប្បាយអរគុណអូតើឆ្លាតសុខសប្បាយអរគុណបាទអរគុណអីគេនោះអីគេនោះបាទបងសុខសប្បាយអូឆ្លាតមែនអញកូនពៅនោះកូនលេងពៅហ្នឹងទីជាបាអូននេះអឺឆ្លាតណាចូលចិត្តអត់ចង់ទៅចោះចិត្តឡានគេឡានគេលឿនលឿនចុះស្វាយណាជួបគ្នាម្ដងទៀតបាទអញ្ជើញចោះបាទអឺយូមកច្រើនមីងអរគុណណាសុខសប្បាយអរគុណមកដល់ផ្ទះតោះ
សភាឥឡូវមើលសំណួរណាបងប្អូនកំពុងតែមិញនឹងឃើញនិយាយពីសំណួរណាហើយបើអត់មានសំណួរបងតែយកចម្រៀងចាក់ឲ្យបងប្អូនស្ដាប់តែហើយណាបងប្អូនចង់បញ្ជាក់ថានេះជាវេទិកាសំណួរចម្លើយណាបងប្អូនពួកយើងបានមានវីដេអូបើរៀបចំនៅកាណាដា23ដុល្លារណោះមានពេលអាចជជែកគ្នាបានអញ្ចឹងនេះជាវេទិកាសំណួរចម្លើយបងប្អូនមានសំណួរអីដាក់មកក្នុងការផ្សាយមួយនេះបងសុភិរតនគិរីហាបងគុំហួងណាអ្នកកដាលអ្នកបានឃើញមកទេលោកពូលោកអ៊ំឃើញសុខនដូចជាឃើញបងហោះមានអ្នកស្លាប់អូខេគុំហួងឃើញចែករំលែកផ្នែកខាងសាច់ថ្លៃទាំងបងស្រីបងមកកាសូនលោកពូជុនហៀងអូលោកពូជុនហៀងថ្ងៃនេះបានមកទៅសេខមមិនដែរបងប៉ាអូនតៃបងខំសត្វវត្តមានសំណួរអីអញ្ចឹងសូមបញ្ជាក់ដែរបងប្អូននេះគឺជាវេទិកាសំណួរចម្លើយបងប្អូនអាចដាក់សំណួរក្នុងកັບផ្សាយមួយនេះបានដើម្បីពួកយើងបានឆ្លើយហើយពេលដែលបងប្អូនពេលដែលបងប្អូនអត់ទាន់មានជាសំណួរទេខ្ញុំសូមបញ្ជាក់ថាវគ្គបណ្ដុះបណ្ដាលរបស់ពួកយើងនេះបងប្អូនណាអាចចូលរួមបានដើម្បីពួកយើងអាចមកជុំគ្នាជាពិសេសគឺឆ្លៀតណាបងប្អូនអ្នកស្រឡាញ់ជាតិឆ្លៀតជួបគ្នាឆ្លៀតជជែកឆ្លៀតរៀនពួកយើងថ្ងៃស្អែកនេះគឺនៅខាងសំពៅពូនចាសំពៅពូនពួកយើងធ្វើមួយថ្ងៃហើយនៅស្ពានទី71 72បងប្អូនធ្វើដំណើរពីតាខ្មៅមកដល់ស្ពានទី71 72ពួកយើងរៀបចំនៅវត្តបន្តមកទៀតពួកខ្ញុំឡើងទៅស្រុកបរិយជលសាងខាងតាកែវចេញពីតាកែវថ្ងៃច័ន្ទហ្នឹងទៅថ្ងៃអង្គារពួកយើងចូលខាងកំពតចាហើយថ្ងៃពុធពួកយើងចូលខាងកំពង់ស្ពឺទើបត្រឡប់មកវិញអញ្ចឹងពួកយើងមានវគ្គបណ្ដុះបណ្ដាលដែលជាជំរើសដល់បងប្អូនហើយនឹងនៅបាត់ដំបងរៀងរាល់3ខែម្ដងពួកយើងរៀបចំរយៈពេល2ថ្ងៃយ៉ាងពិសេសបន្តិចនៅខាងបាត់ដំបងគឺពួកយើងយកទីតាំងបាត់ដំបងគឺជាថ្នាក់តំបន់ដែលហៅខេត្តផ្សេងៗនិងក្រុងមកជុំគ្នានៅបាត់ដំបងអញ្ចឹងពួកយើងធ្វើ2ថ្ងៃហើយនឹងជើញខេត្តទាំងអស់មកចូលរួមអញ្ចឹងបងប្អូនណាមិនអាចឆ្លៀតខេត្តដែលខ្ញុំបានរាយរាប់ហ្នឹងក៏ឆ្លៀតបាត់ដំបងមកជុំគ្នាជារឿងល្អបងខឹមសត្វវត្តបងដលីឆោមអញ្ចឹងជួនជំរៀងបងប្អូនតេតិននឹងបាត់អាវយន្តអមតៈណែ